យើងរាប់ពី97 98មកវាអត់ដែលមានទេណាអ្វីដែលខ្ញុំសុកសកុនអត្ថាធិប្បាយមកនេះគឺសភាពការពិតដែលខ្មែរយើងគួរទទួលស្គាល់ណាអោបន្ទាប់មកទៀតឥឡូវខ្ញុំចូលដល់រឿងថ្មីបាទចូលដល់រឿងថ្មីសំតោឥឡូវខ្ញុំចូលដល់រឿងថ្មីបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាដែលកើតពីខែកញ្ញាមកទល់នឹងបច្ចុប្បន្ននេះវាជាបញ្ហានយោបាយប៉ុន្តែបញ្ហានយោបាយនេះមានអ្នកខ្លះថាជាបញ្ហាធ្ងន់ធ្ងរមានអ្នកខ្លះទៀតក៏គិតថាមិនធ្ងន់ធ្ងរតាមការសង្កេតរបស់ខ្ញុំបញ្ហានយោបាយនេះណាបញ្ហានយោបាយនេះធ្ងន់ធ្ងរតែទោះបីវាធ្ងន់ធ្ងរយ៉ាងណាក៏ដោយក៏វាអត់ធ្វើឲ្យអខានក្នុងជីវភាពជាជនដែរតើរឿងនេះពិតឬមិនពិតសំណួរម្ដងទៀតតែតាំងពីខែកញ្ញាឆ្នាំ2017វាមានបញ្ហានយោបាយនៅកម្ពុជាអ្នកខ្លះថាបញ្ហានេះធ្ងន់ធ្ងរអ្នកខ្លះថាបញ្ហានេះវាមិនធ្ងន់ធ្ងរយោបល់របស់ខ្ញុំទស្សនៈរបស់ខ្ញុំយល់ឃើញថាបញ្ហានយោបាយដែលកើតឡើងពីខែកញ្ញាមកនេះគឺធ្ងន់ធ្ងរកើតពីខែកញ្ញាឆ្នាំ2017មកនេះគឺធ្ងន់ធ្ងរតែការធ្ងន់ធ្ងរអស់នេះវាមិនធ្វើឲ្យអខានដំណើរជីវភាពជាជនទេណា in another word ណា the political crisis occurred in September 2017 until today ណា in some part people consider it a very serious ណា political crisis in some part people think that it is not too seriousIn my opinion, what happens in September 2017 is considered serious. But I observe that the political crisis in Cambodia does not affect the daily livelihood. នៅយីម្ដងទៀតតាំងពីខែកញ្ញាឆ្នាំ2017មកបញ្ហានយោបាយបានកើតឡើងមួយចំនួនខ្មែរមតិខ្លះថាបញ្ហានេះធ្ងន់ធ្ងរមតិខ្លះទៀតថាបញ្ហានេះមិនធ្ងន់ធ្ងរទេចំណែកយោបល់ខ្ញុំថាវាធ្ងន់ធ្ងរតែវាអត់ប៉ះពាល់ដល់ជីវភាពប្រចាំថ្ងៃរបស់ប្រជាជនប្រមាណទេណាអូខេមកចំណុចបន្ទាប់ពីនឹងមកខ្ញុំយល់ឃើញថាបញ្ហានយោបាយដែលកើតឡើងពីខែកញ្ញាឆ្នាំ2017រហូតដល់ថ្ងៃនេះមកនេះវាមិនមែនបញ្ហាដែលតម្រូវឲ្យច្បាំងគ្នាទេ I observe that the political crisis occurs since September 2017 until today does not require ណា a war fighting struggle ណាវាអត់មានទាមទារឲ្យច្បាំងគ្នាទេអញ្ចឹងបើសិនណាជាបញ្ហានយោបាយហ្នឹងវាអត់តម្រូវឲ្យច្បាំងគ្នាទេវាមានតែការចរចាគ្នាប្រសិនបើបញ្ហានយោបាយរបស់កម្ពុជាដែលកើតពីខែកញ្ញាឆ្នាំ2017មកទល់បច្ចុប្បន្ននេះវាមិនតម្រូវឲ្យខ្មែរច្បាំងគ្នាទេមានច្រកតែមួយគត់គឺខ្មែរចរចានឹងគ្នាពោលគឺអ្នកនយោបាយចរចានឹងគ្នាណា
ប្រសិនបើតម្រូវឲ្យមានការចរចានឹងគ្នា if it requires the political negotiation ខ្ញុំសង្កេតឃើញថាប្រសិនបើមានតម្រូវឲ្យចរចាគឺការចរចាអាចកើតឡើងទាល់តែភាគីទាំងសងខាងស្ងប់រម្ងាប់ណា the negotiation the political negotiation can start when both sides ណា display calmness and positivity towards ណា towards having the negotiation ខ្ញុំយល់ឃើញថាបើមានច្រកចរចាវាតល់តែភាគីទាំងសងខាងនឹងបង្ហាញអរិយាប័ត្រដើម្បីឈ្មោះទៅរកភាពវិជ្ជមាននៃការចរចាទោះបីជាយ៉ាងដូច្នោះក៏ដោយ however ទោះបីជាយ៉ាងដូច្នោះក៏ដោយ I observe that the CPP is in the upper hand ទោះបីយ៉ាងណាក៏ដោយខ្ញុំនៅតែសង្កេតឃើញថា CPP មានប្រៀបជាង because CPP is a totalitarian organization ណាដូចពោះអង្គការ CPP គឺជាអង្គការនយោបាយផ្ដាច់ការមានអំណាចចេះស្ដារខាងកម្លាំងដូច្នេះហើយតែងតែមានប្រៀបជាង opposition តែងតែមានប្រៀបជាងជានិច្ចយោងទៅតាមសភាពការជាក់ស្ដែងដែលដឹងថា CPP មានប្រៀបជាងនេះណាណាយោងទៅតាមសភាពការជាក់ស្ដែងដែលយើងមើលឃើញថា CPP មានប្រៀបជាងនេះណាអញ្ចឹងយើងអាចដឹងថាអ្វីដែល opposition ដែលខាងប្រឆាំងចង់បានបើ10បាន14ទេណាខាង CPP ត្រូវបាន6អញ្ចឹងលទ្ធផលនៃការចរចាយើងអាចដឹងអំពីកម្រិតអង្សាវារួចទៅហើយណាណាកម្រិតអង្សាវារួចទៅហើយតែដើម្បីឈានទៅរកការចរចាកើតវាតល់តែភាគីទាំងសងខាងហ្នឹងបង្ហាញអរិយាប័ត្រអត់ធ្មត់នឹងគ្នាពោលគឺ CPP កុំចលោតចំណែក opposition អ្នកប្រឆាំងកុំចាក់ឆ្កឹះឆ្កៀលយកកាលកន្លងមកខ្ញុំសុកសគុណតែងម៉ាក់គេលោកសំរងស៊ីជាប់ដើម្បីអ្វីបានខ្ញុំម៉ាក់គេលោកសំរងស៊ីជាប់តើខ្ញុំប្រឆាំងលោកសំរងស៊ីឬខ្ញុំប្រឆាំងនឹងនយោបាយចាក់ស្កេស្គីលខ្ញុំឃើញថាតាំងពីខែកញ្ញាមកនយោបាយចាក់ស្កេស្គីលរបស់លោកសំរងស៊ីបានតែចាញ់ឯងអញ្ចឹងខ្ញុំមានបតិសោមនស្សចង់ឲ្យលោកសំរងស៊ីនឹងមានឱកាសចូលក្នុងកញ្ចប់ខ្ញុំត្រូវម៉ាក់គេលោកសំរងស៊ីឲ្យជាប់ដើម្បីកុំឲ្យនយោបាយឆ្កឹះឆ្កៀលរបស់លោកសំរងស៊ីនឹងធ្វើឲ្យស្ថានភាពវាក្តៅកាលណាស្ថានភាពវាក្តៅវាអត់មានការចរចាកាលណាវាអត់មានការចរចាវាមានកំហឹងទល់កំហល់ណាហើយខ្ញុំសង្កេតមើលនៅក្នុងខួរក្បាលរបស់ខ្ញុំណាអន្តរជាតិអត់មានលើកកងទ័ពទៅវាយហ៊ុនសែនទេណាអន្តរជាតិអាចដាក់សម្ពាធដាក់ទណ្ឌកម្មអីសពគ្រប់លើហ៊ុនសែនប៉ុន្តែករណីដែលជាកំហុសរបស់ហ៊ុនសែនសប្ងៃដែលកំពុងតែធ្វើហ្នឹងហ៊ុនសែនបានកិច្ចវេះរឿងមួយគឺការឆក់ប្លន់អំណាចរបស់ហ៊ុនសែនពីខែកញ្ញាមកហ៊ុនសែនអត់បានបាញ់មនុស្សចោលដរាបណាហ៊ុនសែនមិនប្រព្រឹត្តអំពើហិង្សាបាញ់មនុស្សចោលទេទណ្ឌកម្មស្អីនៅលើហ៊ុនសែនក៏គង់តែដោះស្រាយបានដោយហ៊ុនសែនពីព្រោះបើសិនណាជាគ្មាន political violence in Cambodiana the suppression of the democracy the destruction the dismantling of the opposition party the arrest are considered minimum by the international community so the international community won send troops to Cambodia
អន្តរជាតិគេមិនដែលបញ្ជូនកងទ័ពទៅវាយរបបហ៊ុនសែននៅកម្ពុជាទេបញ្ហាទាំងអស់ហ្នឹងពីព្រោះហ៊ុនសែនគាត់គិតអារឿងមួយគាត់អត់បាញ់មនុស្សចោលប្រសិនគ្មានអំពើហិង្សាកើតឡើងនៅតាមដងវិធីនានាណាហើយគ្រាន់តែជាការចាប់ចងនិងប្លន់អំណាចប៉ុណ្ណឹងរដ្ឋាភិបាលហ៊ុនសែនអាចមានឱកាសនឹងរើរួចដូច្នេះតាមការសង្កេតរបស់ខ្ញុំទោះបីទណ្ឌកម្មបរទេសប៉ុណ្ណាក៏ដោយក៏ហ៊ុនសែននៅតែកាន់អំណាចដដែលពីព្រោះអន្តរជាតិអត់មានពេលវេលានិងលុយកាក់លើកកងទ័ពទៅវាយហ៊ុនសែនទេណាមួយច្បាប់អន្តរជាតិអត់តម្រូវឲ្យមានប្រទេសណាលើកកងទ័ពទៅវាយដោយអាមេរិកលើកកងទ័ពទៅវាយសាដាមហ៊ូសែនទេស្បីថ្មីត្បិតតែឈ្មោះសែនដូចគ្នាប៉ុន្តែអាមួយឈ្មោះសូដាមសាដាមអាមួយទៀតឈ្មោះហ៊ុនសែនហ៊ុនសែនវាឆ្លាតជាងសាដាមពីព្រោះហ៊ុនសែនវាដឹងថាខ្លួនវានៅកន្លែងកោះមួយដែលហ៊ុនសែនក៏ដឹងគាត់កាន់អាវ័យក្បាលមកប៉ោពីប៉ោគាត់ប្រឡែងវិញហើយគាត់យកអំណាចចំណែកឯសាដាមហ៊ុនសែនទៅវាយសាដាមហ៊ូសែនគាត់ទៅវាយយូកូវែតបានคลายទៅជាចំណុចអគីភ័យមួយដែលអន្តរជាតិអាចកសាងអវ័យមួយទៅវាយសាដាមហ៊ូសែនបានបើសាដាមហ៊ុនសែនបើសាដាមហ៊ូសែននឹងគាត់ត្រឹមតែគៀបសង្កត់ទៅបបអាចរបស់គាត់គៀបសង្កត់ទៅលើប្រជាជនដែលរស់នៅក្នុងប្រទេសអ៊ីរ៉ាក់អាមេរិកយល់លេះវាយអត់បានទេអញ្ចឹងពិភពលោកគេមិនអាចលើកតបទៅវាយរបបហ៊ុនសែនបានទេសែនដូចគ្នាប៉ុន្តែសែនមួយសែនឆ្លាតសែនមួយទៀតសែនជ្រុលណាដូច្នេះគេអត់វាយហ៊ុនសែនបានទេកុំឲ្យចោទថាខ្ញុំទៅកាន់ជើងលោកហ៊ុនសែនខ្ញុំនិយាយត្រង់ត្រង់ប៉ុណ្ណឹងអញ្ចឹងពេលដែលហ៊ុនសែនគាត់ធ្វើអីហ្នឹងណាគាត់មានទីប្រឹក្សារបស់គាត់គាត់មានបរទេសដែលជាបកពួកសម្ព័ន្ធរបស់គាត់ហើយគាត់គិតហើយគាត់ធ្វើជាការពិតណាហ៊ុនសែនធ្វើកន្លែងខ្លះដកមនុស្សប៉ុន្តែអាកំហុសអស់ហ្នឹងនៅតែកែច្នៃបានពីព្រោះគាត់កាន់សិលឹកបៀរគណៈបកឆាំងអ្នកនៅក្នុងគណៈបកប្រឆាំងវាបែកបាក់គ្នាទៅហើយណាអញ្ចឹងយើងក៏លើកមើលទិដ្ឋភាពជាក់ស្ដែង we look at the real situation in Cambodia ណាម្ដងទៀតខ្ញុំនិយាយស្អាតថ្មីបញ្ហានយោបាយដែលកើតនៅក្នុងប្រទេសកម្ពុជាពីខែកញ្ញាឆ្នាំ2017មកទល់ពេលនេះអ្នកខ្លះថាធ្ងន់អ្នកខ្លះថាអត់ធ្ងន់ចំពោះខ្ញុំខ្ញុំថាអានឹងធ្ងន់ប៉ុន្តែជីវភាពរបស់ប្រជាជនតាំងពីខែកញ្ញាឆ្នាំ2017មកដល់សប្ដាហ៍ដំណើរការអត់ខកខានទេណាដូច្នេះហើយបញ្ហានៅក្នុងប្រទេសកម្ពុជាវាអត់តម្រូវឲ្យច្បាំងគ្នាទេបើបញ្ហានៅក្នុងប្រទេសកម្ពុជាវាអត់តម្រូវឲ្យច្បាំងគ្នាវាមានច្រកចេញតែមួយគឺណាណាវាមានច្រកចេញតែមួយទេគឺចរចាដើម្បីចរចាភាគីទាំងសងខាងត្រូវស្ងប់រងាប់សិនដើម្បីឈានទៅរកវេទិកានៃការចរចាប្រសិនបើភាគីទាំងសងខាងមិនស្ងប់រងាប់ទេវាអត់ឈានដល់ការចរចាវាឈានដល់ការឌឺដងការផ្ទុយផ្ទាល់គ្នាហើយបញ្ហានឹងវាអត់ទៅមុខរួចប្រសិនបើបញ្ហានឹងវាអត់ទៅមុខរួចហើយមានសម្ពាធអន្តរជាតិដាក់ក៏ហ៊ុនសែននៅតែកាន់អំណាចដែរពីព្រោះហ៊ុនសែនឆ្លាតជៀសវាងកិច្ចការមួយគឺការបាញ់សម្លាប់មនុស្សនៅលើថ្នល់ដូច្នេះអន្តរជាតិគ្មានពេលណាគ្មានពេលនឹងទៅធ្វើអីហ៊ុនសែនដូចជាការលើកតបទៅឬក៏ទម្លាក់គ្រាប់បែកលើហ៊ុនសែនទេត្រង់ចំណុចនេះយើងត្រូវយល់ពីភាពពិតប្រាកដនៃនយោបាយកម្ពុជាដូច្នេះនយោបាយកម្ពុជាវាមិនឲ្យផលជាទីពេញចិត្តរបស់យើងទេប៉ុន្តែនយោបាយកម្ពុជាវាបង្ហាញពីសភាពការជាក់ស្ដែងអញ្ចឹងហើយបានខ្ញុំចូលចិត្តនិយាយលេងជាមួយអ្នកខ្លះដែលមកជេរខ្ញុំខ្ញុំថាបើប្រកែទៅវាយហ៊ុនសែនទៅ
ណាខ្ញុំបន់មួយថ្ងៃ 2,000 ដងឲ្យរវាយហ៊ុនសែន 2,000 អ្នកហ្នឹងបានតែត្រឹមមកជេរខ្ញុំបានតែត្រឹមមកខឹងនឹងខ្ញុំខឹងធ្វើអីណាបើចរចាគ្នាអ្នកចំណេញគឺអ្នកនយោបាយណាខ្ញុំសុកសកុនអត់មានចំណេញអីបន្តិចទេចុះម៉េចបានខ្ញុំនិយាយឲ្យស្រួលស្ដាប់អញ្ចឹងពីព្រោះខ្ញុំនឹកឃើញតែកូនក្មួយខ្ញុំនោះអត់ត្រូវការពេលទៅសាលារៀនត្រូវការពេលទៅផ្សារត្រូវការពេលលក់ដូរត្រូវការពេលធ្វើដំណើរចេញបរទេសត្រូវការធ្វើដំណើរពីចំណុចមួយទៅចំណុចមួយក្នុងប្រទេសជាណាចក្រកម្ពុជាណាហើយអ្នកនយោបាយប្រឆាំងមួយចំនួនច្រើនបំផុតចាំតែវិចវ៉ាលីទៅវិញទេណាហើយបើចាំតែវិចវ៉ាលីទៅវិញរបស់ដែលអ្នកនយោបាយចង់មានតិចណាខ្ញុំបានធ្វើជាកងខ្សែនយោបាយមួយណាខ្ញុំបានទក់ចិត្តដិតអារម្មណ៍ពីបញ្ហានយោបាយកម្ពុជាហើយខ្ញុំរកឃើញកន្លឹះច្បាស់មិនបានខ្ញុំហ៊ាននិយាយអញ្ចឹងពីព្រោះបញ្ហានយោបាយកម្ពុជាជាបញ្ហាដែលមិនប្រមាក់យល់ទេអញ្ចឹងអ្នកនយោបាយត្រូវការអីលោកកំសកាត្រូវការចេញពីការឃុំឃាំងការចោទប្រកាន់ទាំងបាល់ម៉ានត្រូវបញ្ចប់បន្តមកទៀតស្អីលោកសំរាំងស៊ីត្រូវការចូលក្នុងកញ្ចប់ហើយទៅស្រុកខ្មែរវិញពីព្រោះគឺជា destination of love ប្រែជាភាសាខ្មែរថាគឺជាគោលដៅនៃសេចក្តីស្រឡាញ់របស់អៃដាមសំរាំងស៊ីអៃដាមសំរាំងស៊ីស្រុកថ្ងៃមិនសូវចង់រស់នៅស្រុកប្រាំងទេគឺចង់រស់នៅស្រុកខ្មែរពីព្រោះស្រុកខ្មែរវាផ្អែមល្ហែមណាវាជាទីគាត់ចិត្តអញ្ចឹងលោកសំរាំងស៊ីត្រូវការតែម្យ៉ាងគឺការលុបចោលនៅការចោលប្រកាន់ទាំងបាល់ម៉ានហើយដើម្បីឲ្យគាត់ទៅវិញណាបន្តមកទៀតអ្នកនយោបាយ118នាក់ចង់ឲ្យមានការលុបចោលពីការហាមប្រាមមិនឲ្យធ្វើនយោបាយឲ្យទៅវិញណាបន្តមកទៀតណាគណៈបកសង្គ្រោះជាតិវាអត់ងើបមកវិញរួចទេពេលព្រោះហ៊ុនសែនវាយដាក់ក្តារមឈូសឲ្យសំរងស៊ីថែមពីក្រោយទៀតយកភ្លើងទៅដុតដូច្នេះទោះបីខ្មោចនឹងដុតអត់សោះក៏ដោយក៏ខ្មោចគណៈបកសង្គ្រោះជាតិនឹងវាចាត់ទុកថាអេវ៉ាំងនេះនិយាយត្រង់អ្នកណាខឹងក៏ខឹងចុះនិយាយត្រង់ប៉ុន្តែដើម្បីដោះស្រាយនយោបាយហ៊ុនសែនត្រូវធ្វើសម្បទានណាខ្ញុំអត់ដឹងថាហ៊ុនសែនគាត់ធ្វើសម្បទាននយោបាយយ៉ាងម៉េចទេពោលគឺពេលដែលហ៊ុនសែនគាត់ធ្វើសម្បទានគាត់យក10ឲ្យ3គាត់ទុក7ឬក៏យ៉ាងច្រើនគាត់យក10ឲ្យ4គាត់ទុក6ដាច់ខាតគឺហ៊ុនសែនមិនព្រមទេមិនព្រមទេព្រោះហ៊ុនសែនគាត់កាល់កលេហើយអញ្ចឹងគាត់ត្រូវធ្វើសម្បទានមួយអ្នកនយោបាយគាត់ត្រូវធ្វើសម្បទានជាមួយលោកកឹមសុខាគាត់ត្រូវធ្វើសម្បទានជាមួយលោកសំរងស៊ីណាហើយសប្ដាហ៍នេះខាងលោកកឹមសុខាអត់មានអីតវ៉ាបានទេពីព្រោះកឹមសុខាស្ថិតនៅក្នុងការគុំកៀងអញ្ចឹងខ្ញុំតែងតែហាមខ្ញុំតែងតែនិយាយហើយនិយាយទៀតថាមាត់របស់សំរងស៊ីគេហៅថាមាត់ត្រីកំភ្លៀងអញ្ចឹងអ្វីដែលសំរងស៊ីគាត់យល់ឃើញថាគាត់ប្រកែណាគាត់ប្រកាច់25ឆ្នាំហើយអញ្ចឹងខ្ញុំនិយាយត្រង់ហ្មងថាបើចង់កុំឲ្យប្រកាច់ទៀតអាប្របោមាត់ហ្នឹងកុំសូវលយពេកណាឥឡូវនេះមានអ្នកនយោបាយមួយទៀតទៅចេញពីគុកប្របោមាត់រត់ទៅលយនិយាយច្រើនរត់តែបានខុសកុំច្រឡំណាមិនទាន់ល្បីទេប៉ុន្តែថាខំប្រឹងនិយាយច្រើនបន្តិចទៀតរត់តែបានខុសណាពីព្រោះសប្ដាហ៍នេះណាអាការនិយាយច្រើនអត់បានការទេគឺការគិតឲ្យបានច្រើនអញ្ចឹងខ្ញុំចង់ឲ្យលោកសំរងស៊ីបានអ្វីដែលគាត់ចង់បានចង់ឲ្យអ្នកនយោបាយទាំង118អ្នកបានអ្វីដែលអស់លោកចង់បានតែវានៅបកសង្គ្រោះជាតិត
ដំណើររឿងបាក់សង្គ្រោះជាតិថាចេញយ៉ាងម៉េចខ្ញុំអត់និយាយទេខ្ញុំដឹងខ្លះបណ្ដាខ្ញុំអត់និយាយទេពីព្រោះម៉េចបានខ្ញុំអត់និយាយខ្ញុំទុកឲ្យលោកហ៊ុនសែនដែលជាមេបញ្ជាការនៃបញ្ហាដោះស្រាយពីព្រោះបើខ្ញុំនិយាយទៅអាចឮសូរដល់ប្រព័ន្ធសបផ្សាយលោកហ៊ុនសែនអាចមានការខឹងសម្បាឬក៏អាចកែយុទ្ធសាស្ត្រអញ្ចឹងខ្ញុំអត់និយាយទេរឿងបាក់សង្គ្រោះជាតិប៉ុន្តែខ្ញុំបានដឹងខ្ញុំបានពិភាក្សាជាមួយនឹងCPP មែនពិភាក្សាជាផ្លូវការខ្ញុំពិភាក្សាជាមួយអ្នកដែល observe នយោបាយ CPP នៅក្នុងស្រុកគេបានផ្ដល់នៅច្រកចេញច្រើនយ៉ាងប៉ុន្តែគេក៏នៅតែគោរពលោកហ៊ុនសែនគេអត់និយាយមុននេះគេទុកឲ្យលោកហ៊ុនសែនគាត់ចេញផ្នត់នយោបាយអញ្ចឹងខ្ញុំជាអ្នកវិភាគនៅខាងក្រៅស្រុកខ្ញុំក៏អត់ប៉ះពាល់លោកហ៊ុនសែនខ្ញុំអត់ដុតលោកហ៊ុនសែនខ្ញុំអត់រូចលោកហ៊ុនសែនខ្ញុំទុកឲ្យលោកហ៊ុនសែនគាត់បញ្ចេញអា scenario នយោបាយហ្នឹងអាហ្នឹងរឿងបាក់សង្គ្រោះជាតិបន្តមកទៀតឈានដល់ចំណុចមួយទៀតមនុស្ស 5,000 នាក់ត្រូវបាត់បង់ទួលនីតិឃុំសង្កាត់មនុស្ស 5,000 នាក់បាត់បង់ទួលនីតិឃុំសង្កាត់តើត្រូវដោះស្រាយយ៉ាងម៉េចពីព្រោះអ្នកដែលទៅឈោឈ្មោះអ្នកដែលទៅឈោឈ្មោះបោះឆ្នោតធ្វើមេឃុំមេសង្កាត់ហ្នឹងណាលក់មាន់លក់ទាជាពាក់លុយគេបង់តុងទីនហើយដល់ពេលលោកហ៊ុនសែនក៏ដកយកអំណាចអស់ណាមនុស្ស 5,000 នាក់ជាងហ្នឹងណាគ្នាវាបាត់បង់តើលោកហ៊ុនសែនក៏ត្រូវដោះស្រាយយ៉ាងម៉េចតើលោកហ៊ុនសែនក៏ត្រូវដោះស្រាយយ៉ាងម៉េចអាហ្នឹងខ្ញុំដឹងខ្លះដែរតែខ្ញុំមិននិយាយទេពីព្រោះទុកឲ្យលោកហ៊ុនសែនអ្នកនយោបាយយើងគ្រប់គេខ្លះពេលគេចរចាយើងកុំទៅស្រាតខោគេណាពីព្រោះបើយើងចេះទៅស្រាតខោគេវានាំឲ្យអ្នកនយោបាយហ្នឹងពន្យាពេលនៃការចរចាខ្ញុំជាប្រជាជនធម្មតារស់នៅក្រៅស្រុកណាសេពេពេឈ្នះក៏ខ្ញុំអត់បានលើសម៉ាសេនប៉ាក់សង្គ្រោះជាតិឬក៏ខាងក្រុមរាំងស៊ីឈ្នះក៏ខ្ញុំអត់បានលើសម៉ាសេនប្រាក់ចំណូលខ្ញុំរើសកប៉ុងសັບសាថ្ងៃមុនខ្ញុំបានជួបនឹងមន្ត្រីរបស់រាជការដែលអញ្ជើញមកកាន់សហរដ្ឋអាមេរិកហើយបាននិយាយទូរស័ព្ទគ្នាប្រហែល3នាទីណាពីព្រោះមន្ត្រីនឹងខ្ញុំស្រាប់ស្គាល់25ឆ្នាំហើយ25ឆ្នាំឯងស្គាល់មន្ត្រីម្នាក់ហ្នឹងគេជាមន្ត្រីថ្នាក់រដ្ឋមន្ត្រីហើយនិយាយជាមួយខ្ញុំ3នាទីនៅក្នុង3នាទីខ្ញុំបាននិយាយប្រាប់ថាបងខ្ញុំធ្វើទាំងអស់ហ្នឹងវាអត់មានបានអីទេវាបានតែកជេរទេតែអាចំណុចហ្នឹងយើងខ្មែរបងក៏ឃើញខ្ញុំហើយខ្ញុំមិនមែន CPP ទេណាមានពេលខ្លះក៏បងធ្លាប់ខឹងនឹងខ្ញុំណាប៉ុន្តែបងមើលខ្ញុំអត់មានតែណាទេនៅតែដែរទស្សនៈរបស់ខ្ញុំនៅតែដែរហើយខ្ញុំក៏ដឹងដែរតែប្រទេសជាតិហ្នឹងអត់មានគណៈបកប្រឆាំងហ្នឹងក៏មិនកើតណាសង្គមយើងវានៅតែប៉ុណ្្នឹងហើយលោកអ្នកហ្នឹងក៏បានបង្ហាញនៅភាពខឹងសម្បាបន្តិចបន្តួចចំពោះអ្នកនយោបាយអីចឹងខ្ញុំក៏អត់មានតបតអីខ្ញុំគ្រាន់តែចង់ដឹងថាតើខាងរាជការលោកហ៊ុនសែនគាត់យល់យ៉ាងម៉េចមិញខ្ញុំទទួលបានកិច្ចសន្ទនាតែ3នាទីហ្នឹងក៏ចប់ទៅណាខ្ញុំប្រាប់លោកអ្នកថាខ្ញុំបាននិយាយជាមួយនឹងមន្ត្រី CPP មិញបានខ្ញុំហ៊ាននិយាយប្រាប់ពីព្រោះខ្ញុំអត់មានខ្លាចការចោទប្រកាន់អីទេវាអត់មានជាការសុំកលុំអីសោះណា CPP ឈ្នះក៏ខ្ញុំអត់បានមិនសែន
សំរងស៊ីឈ្នះក៏ខ្ញុំអត់បានម៉ាសេនអត់មានបានអីម៉ាសេនទេណាបើរឿងបានបានតែគេជេរទេចុះមិនបានកម្មពីវិរិយអីបានសុខសគុណនឹងនៅតែនិយាយពីវាហ្នឹងជាចំណែកខ្ញុំកើតមកជាខ្មែរណាណាខ្ញុំយកវិជារបស់ខ្ញុំមកសំលៀងនៅមុខសាធារណជនដើម្បីឲ្យដឹងថាតើការវិភាគរបស់ខ្ញុំវានាំឆ្ពោះទៅរកការពិតប្រមាណភាគរយអ្វីដែលខ្ញុំវិភាគហ្នឹងវាចាញ់ទៅឬមិនចាញ់បើវាមិនចាញ់ខ្ញុំខុសណាចំណែកបងប្អូនខ្លះអកតៈគាត់គិតថាអ្វីអ្វីសត្វតែជាចំនួនចំណែកខ្ញុំអត់ដែលគិតថាអ្វីអ្វីជាចំនួនទេបងប្អូនខ្ញុំគិតថាអ្វីអ្វីជានយោបាយ When I am producing my talk show I focus on predicting nah, using factors of analysis so that I can predict the future outcome I am not in conflict I am not fighting with anyoneI am trying to use my knowledge and my experience to predict something. ណាខ្ញុំធ្វើវិនិយោគផ្សារហ៊ុនក៏ខ្ញុំធ្វើអញ្ចឹងដែរជួបច្វាយខ្ញុំច្វាយខ្ញុំមានលុយរាប់លានប៉ុន្តែខ្ញុំមានយោបល់ប្រាប់ច្វាយខ្ញុំថាណែទីផ្សារនេះអាក្រុមហ៊ុននេះត្រូវឡើងអញ្ចេះអាក្រុមហ៊ុនត្រូវចុះអញ្ចេះគ្មានអ្នកណាមួយគេមកប្រាប់ខ្ញុំថាណែអញមានលុយរាប់លានហើយខ្ញុំចេះទីបំផុតណាច្វាយខ្ញុំក៏នៅមកទិញហ៊ុនទិញអីក៏នៅតែក៏នៅតែអូ thank you Melindasystem ឬកំប៉ុងខ្ញុំខូចវិស្វករ2នាក់មកខូចមិញហ្នឹងបងប្អូនគិតមើលអញ្ចឹងនៅក្នុងភាពនយោបាយខ្ញុំជឿថាបងប្អូនខ្លះក៏ចាប់ផ្ដើមបើកចិត្តទលាយជាមួយខ្ញុំនៅពេលបងប្អូនអញ្ជើញមកស្ដាប់ខ្ញុំបងប្អូនដឹងថាខ្ញុំពង្រីករូបភាពណាខ្ញុំចង់ធ្វើខ្លួនជាកែឆ្លោះមួយកែឆ្លោះដល់កំបែកមួយចង់ឲ្យបងប្អូនឃើញភាពរីកធំនៃបញ្ហានឹងហើយបើឃើញឲ្យច្បាស់កាលណាបងប្អូនច្បាស់បងប្អូនអត់សូវឆ្លោះគ្នាទេណាណាបងប្អូនអត់សូវឆ្លោះគ្នាទេពីព្រោះយើងឃើញច្បាស់យើងឃើញច្បាស់បញ្ហាហ្នឹងអញ្ចឹងវិលត្រឡប់មកវិញយើងឃើញថាដំណើរទៅមុខគឺការចរចាមិនអញ្ចឹងបងប្អូនហើយបើការចរចាវាត្រូវស្ងប់រងាប់ណាវាត្រូវស្ងប់រងាប់ហើយចប់រឿងមួយចប់រឿងមួយក្រុមណាចូលរឿងមួយទៀតថ្ងៃនេះខ្ញុំធ្វើកិច្ចសន្ទនាជាមួយក្មួយប្រុសម្នាក់នៅស្រុកខ្មែរណាដែលជាបញ្ញវន្តអ្នកចេះដឹងហើយយើងបានធ្វើកិច្ចសន្ទនាជាមួយគ្នាអំពីអ្វីដែលខ្ញុំតែងយកចិត្តទុកដាក់គឺចង់ឲ្យកូនក្មួយនៅក្នុងស្រុកហ្នឹងកសាងខ្លួនឲ្យក្លាយទៅជាមនុស្សដែលបម្រើប្រទេសជាតិខ្ញុំសូមជំរាបហើយខ្ញុំសូមអភ័យទោសអំពីសំណាក់ខ្មែរនៅបរទេសជាពិសេសអ្នកដែលមានអាយុប្រហែលខ្ញុំនៅបរទេសខ្ញុំសូមអភ័យទោសពីសំណាក់ខ្មែរនៅបរទេសខ្ញុំសុកសគុណចង់ឃើញខ្មែរក្នុងស្រុកដឹកនាំខ្លួនហើយចង់ឃើញខ្មែរពីក្រៅស្រុកហ្នឹងកសាងខ្លួនទៅជួយឧបត្ថម្ភខ្មែរក្នុងស្រុក I សុកសគុណ would like to declare in public that I do wishthe Cambodian inside Cambodia become leaders. I do wish that overseas Cambodians contributing to helping the nation, the motherland. ខ្ញុំចង់ឃើញក្មេងខ្មែរនៅក្នុងស្រុកជាអ្នកដឹកនាំទៅអនាគតណាហើយចង់ឃើញខ្មែរនៅក្រៅស្រុកហ្នឹងជួយឧបត្ថម្ភ
ខ្ញុំចង់ឃើញប៉ុណ្ណឹងណាហើយខ្ញុំមានជំនឿដោយលោកហុងលឹមដែរណាអូកាលណានិយាយទៅលោកហុងលឹមមកដល់ដែរអាយុវែងមែនខ្ញុំមានជំនឿមួយថា game changer ណាអ្នកដែលអាចផ្លាស់ប្ដូរបានអ្នកដែលអាចកែតម្រង់បានអ្នកដែលអាចកសាងប្រទេសបានគឺក្មេងជំនាន់ក្រោយជំនាន់ខ្ញុំ EY នៅតែថ្ងៃទៅជួបសម្ដេចឪទេបងប្អូនដូច្នេះហើយខ្ញុំអត់កំណាញ់ទេណាខ្ញុំអត់ចង់ធ្វើតួឯកទេអញ្ចឹងហើយបានជាខ្ញុំធ្វើយ៉ាងម៉េចយ៉ាងម៉េចកុំឲ្យលោកសំរងស៊ីនឹងចេះតែគិតថាតួឯកមានតែគាត់ថ្ងៃនេះខ្ញុំឃើញសម្ដីរបស់សេរីស៊ីវុធាបាននិយាយមួយម៉ាត់ហើយខ្ញុំចម្លងយកសម្ដីរបស់សេរីស៊ីវុធាណាចម្លងសម្ដីរបស់សេរីស៊ីវុធាមកផ្សាយនៅក្នុង Facebook Timeline របស់ខ្ញុំណាណាដាក់មកផ្សាយនៅក្នុង Facebook Timeline របស់ខ្ញុំណាគឺខ្ញុំឃើញសម្ដីហ្នឹងសម្ដីសេរីស៊ីវថាគាត់សរសេរមក clear ដែលខ្ញុំពេញចិត្តជាមួយពេញចិត្តនឹងគាត់ណាពេញចិត្តនឹងគាត់គាត់និយាយថាលោកសំរងស៊ីនៅតែជាលោកសំរងស៊ីណាលោកសំរងស៊ីគឺថាបើទោះជាមានឬគ្មានចលCNRM ក៏ដោយលោកសំរងស៊ីនៅតែជាសំរងស៊ីយ៉ាងណាការចាំបាច់លោកសំរងស៊ីក៏បីរំលាយ CNRM ព្រោះមិនចាំបាច់រក្សាទុកនៅដែលយូរយូរទៅបណ្ដាអ្នកប្រើចលនានេះអាចធ្វើឲ្យតម្លៃលោកសំរងស៊ីធ្លាក់ចុះបានខ្ញុំយល់ឃើញថាក្មួយសុវិជ័យសេរូគាត់និយាយត្រូវចំណុចហ្នឹងមិនបាននិយាយត្រូវពីព្រោះការចរចានៅក្នុងថ្ងៃមុខ Good Morning មកហិនការចរចាដែលនឹងកើតឡើងនៅថ្ងៃខាងមុខបើសំរងស៊ីចង់ឲ្យការចរចានោះរលូនត្រូវបំផ្លាញចោល CNRM រំលាយ CNRM ចោលខ្ញុំប្រាប់យកបុនទៅចុះ CNRM វាជា liability ចំពោះលោកសំរងស៊ី CNRM នេះជាបន្ទុករបស់លោកសំរងស៊ីណាបំផ្លាញអា CNRM នឹងចោលទៅពពោះចលនានឹងកើតមកខ្យល់ផោមត្រែតត្រែតអត់បានការអីទេហើយបំផ្លាញនៅសាមគ្គីភាពរបស់រចនាសម្ព័ន្ធដែលស្វាមីភក្ត្រចំពោះសង្គ្រោះជាតិខ្ញុំស្របយោបល់ជាមួយក្មួយសុវិជ័យសេរូថាអានោះគួរណាស់បំផ្លាញចោលប៉ុន្តែខ្ញុំក៏ដឹងថាមនុស្សសំរងស៊ីជាមនុស្សចេះសំរងស៊ីគាត់មិនដែលចាត់ទុកថាខ្មែរណាចេះជាងគាត់ទេគាត់យល់ឃើញថាគាត់ចេះជាងគេគាត់ឃើញថាគាត់ប្រកែជាងគេគាត់ទូឯកខ្ញុំក៏ចង់ប្រាប់សំរងស៊ីដែរខ្ញុំនិយាយនេះយកបន់ទេបើសំរងស៊ីឯងមិនព្រមធ្វើទេក៏ហីទៅមិនឲ្យខ្ញុំទេប៉ាន់ខ្ញុំសុំគូសចំណាំទុកអនាគតសំរងស៊ីឯងសំរងស៊ីឯងគ្មានផ្លូវទេសំរងស៊ីឯងដាប់មែនតើណៃណាបើជាប្រយោជន៍ខាងនយោបាយសំរងស៊ីឯងមានតែថ្ងៃចុះអត់មានថ្ងៃឡើងទេព្រោះសំរងស៊ីឯងគ្មានបញ្ញាធ្វើឲ្យឡើងទេនយោបាយសំរងស៊ីឯងនយោបាយក្តិចផ្លូវនយោបាយនឹងអត់ទៅមុខទេឲ្យតែឲ្យគេក្តិចផ្លូវញួយក៏នយោបាយនឹងអត់ទៅមុខទេណាយើងជាប្រុសហ่าយើងត្រូវចេះប្រើខួរក្បាលវិញ្ញាណរបស់យើងកុំឲ្យគេក្តិចផ្លូវពេកអាហ្នឹងអញ្ចឹងអញ្ចឹងខ្ញុំនិយាយនេះនិយាយស្មារតីភាពមិនបានស្មារតីភាពខ្ញុំអត់ត្រូវការគោរពសំរងស៊ីហោះពីភេទរភាពទេមិនបានអញ្ចឹងខ្ញុំអាយុក៏មិនក្មេងជាងសំរងស៊ីណាស់ណាប
ន្តមកទៀតការចេះដឹងក៏ខ្ញុំមិនអន់ជាងសំរងស៊ីការពិសោធន៍ក្នុងជីវិតក៏អញ្ចឹងការយល់ដឹងផ្នែកនយោបាយក៏អញ្ចឹងខុសគ្នាតែអាជីពទេអញ្ចឹងការនិយាយគ្នាស្មើមុខហើយខ្ញុំដឹងថាសំរងស៊ីនេះមនុស្សមិនសូវឲ្យតម្លៃគេទេអញ្ចឹងហើយមកខ្ញុំមិនសូវនិយាយអីច្រើនប៉ុន្តែលើកនេះបើថាមិនផ្លាញទេហើយទៅมันរលំចោលហើយទៅបើប៉ះអាចលណានឹងកើតមកបាក់កើតការបែកបាក់ហើយខូចខាតច្រើនណាស់ខូចខាតច្រើនអញ្ចឹងសម្ដីរបស់សុវិជ័យសេរូគាត់និយាយគឺត្រឹមត្រូវសំបីតែសេរូសុវិជ័យហ្នឹងគាត់មិនមែនថាមកចូលចិត្តអីខ្ញុំទេប៉ុន្តែខ្ញុំមិនបញ្ហាដល់សុវិជ័យត្រូវមានទស្សនៈនយោបាយរៀងខ្លួនណាអានឹងអញ្ចឹងនឹងចំណុច1ចូលដល់ចំណុច1ទៀតអឺអូខេនឹងចាប់ចំណុចជាទូទៅណាបងប្អូនអអ្វីដែលខ្ញុំលើកឡើងចូលដល់3សាច់រឿងបាទ3សាច់រឿងអឺខ្ញុំចង់ឃើញកូនក្មួយនៅក្នុងស្រុកខ្លាយជាមេដឹកនាំហើយនៅក្នុងការចង់ឃើញនេះរួមទាំងម៉ាណែតមនីមនិតដែលជាកូនលោកហ៊ុនសែនផងខ្ញុំចង់ឃើញតកូលហ៊ុនសែនคล้ายទៅជាតកូលមរតកដែលមានកិត្តិយសគ្រប់គ្រាន់ក្នុងប្រវត្តិសាស្ត្រណាខ្ញុំចង់ឃើញខ្មែរលុបចោលនៅអំពើហិង្សាដាក់គ្នាហើយធ្វើការខ្ញុំចង់ឃើញកូនក្មួយនៅក្នុងស្រុកคล้ายទៅជាអ្នកដឹកនាំហើយចង់ឃើញខ្មែរនៅក្រៅស្រុកហ្នឹងសម្ដែងការបើកចិត្តឲ្យទលាយក្នុងការជួយឧបត្ថម្ភខ្មែរនៅក្នុងស្រុកឲ្យធ្វើកិច្ចការនិយាយឲ្យស្រួលស្ដាប់មែនទេខ្ញុំអត់ជឿថាខ្មែរនៅបរទេសត្រូវធ្វើជាមេដឹកនាំកំពូលនៅកម្ពុជាទេ I do not believe in having overseas Cambodian to become top leaders in Cambodia I do not believe ណាណាna I do not believe that Mr. Samrangsi be able na to be an effective top leader in Cambodia because he doesn't understand the political social and economic environment back home ខ្ញុំជឿអញ្ចឹងណាខ្ញុំនិយាយនេះមកលោកហុងលឹមខ្ញុំធ្លាប់សួរលោកហុងលឹមដែរថាធ្វើកិច្ចការខ្លះលោកហុងលឹមក៏ថាគាត់បានតែជួយឯងគាត់ចាស់ហើយខ្ញុំប្អូនលោកហុងលឹមខ្ញុំក៏បានតែជួយដែរមើលមុខខ្ញុំຕົកណាបើឃើញក្បាលខ្ញុំទៅប្រឡូកនយោបាយនៅក្នុងប្រទេសកម្ពុជាជាឋានៈដឹកនាំអាហ្នឹងយកអាចគប់ក្បាលខ្ញុំទៅអូខេខ្ញុំគ្មានត្រូវការឯងNo, I don't want any shit from that. I want my Cambodian young fellow. Huh? Man, tao wa lu hong lam, khnyom che me rok muoy. I am very infectious. Nah, I spread the idea to the young people in Cambodia. They are the future. Khmeing nou sok khmae keu che anakot.យើងត្រូវតពឹងតំពាំងស្នងអស័យណាទៅបីយ៉ាងណាដល់ខ្ញុំត្រូវតពឹងទៅលើហ្នឹងប្រហែលឆ្នាំម្ដងអូនវ៉ាលីយើងត្រូវមានសង្ឃឹម
ណាយើងត្រូវមានសង្ឃឹមយើងត្រូវមានសង្ឃឹមនៅលើរឿងហ្នឹងអញ្ចឹងប្រទេសកម្ពុជាជាប្រទេសរបស់ក្មួយក្មួយជាប្រទេសរបស់ខ្ញុំបណ្ដែតតិចទៀតខ្ញុំទៅជួបព្រះហើយណាអញ្ចឹងខ្ញុំមិនអាចនឹងធ្វើអីបានទេគឺក្មួយក្មួយហើយជាអនាគត You are the future of Cambodia ណាបាទអញ្ចឹងសូមឲ្យយល់រឿងហ្នឹងអញ្ចឹងសប្តាហ៍នេះវាមាន event ដែលត្រូវកើតឡើងនៅក្នុងទីក្រុង New York នៃសហរដ្ឋអាមេរិកអឺមកទល់ថ្ងៃនេះម៉ោងនេះអឺខ្ញុំមានព័ត៌មានមួយចំនួនដែរតែខ្ញុំមិនធ្វើបច្ចុប្បន្នភាពជូនលោកអ្នកទេពីព្រោះខ្ញុំចង់ឲ្យលោកអ្នកទាំងសងខាងអ្នកខាងគ្រប់គ្រងលោកហ៊ុនសែនហើយនិងអ្នកគ្រប់គ្រងលោកសំរងស៊ីហើយនិងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិបញ្ចេញថ្មីដៃរបស់ខ្លួននៅឯវិមានអង្គការសហប្រជាជាតិនឹងចំណុចតនឹងណាលោកអ្នកអឺសំណាងចនតើវាទៅអីអាវខ្ញុំបើខ្ញុំអ្នកក្រខ្ញុំត្រូវពាក់អាវច្រើនជាន់អញ្ចឹងហើយណាខ្ញុំអ្នកក្រីក្រអ្នកធ្វើការរើសកំប៉ុងណាទោះបីខ្លួនខ្ញុំស្អុយក៏ដោយក៏ឧត្តមគតិខ្ញុំក៏អូបវាផ្ទុយគ្នាពីអ្នកនយោបាយខ្លះដែលខ្លួនក៏អូបប៉ុន្តែឧត្តមគតិវាស្អុយអញ្ចឹងវាតោះអីនឹងអាវខ្ញុំខ្ញុំធ្វើ live show ខ្ញុំប្រើ rhetorics ណាមិនបានមិនចាប់អារម្មណ៍ពីបញ្ហាតែចាប់អារម្មណ៍ពីអាកញ្ជើនៃបញ្ហាមិនក៏មិនចាប់អារម្មណ៍ភ្លក់សម្លមិនក៏ចាប់អារម្មណ៍នឹងឆ្នាំងណាខ្មែរយើងចូលចិត្តទៀះអារម្មណ៍ណា Many Cambodians lose focus when people talk about subject A the participant coming in talking about B គេកំពុងនិយាយកយើងមកដល់ចាប់ចាញ់វាចាមកទៅជាខអីចឹងណាដោយសារអានឹងឲ្យដល់យួនវាយបែកក្បាលយួនវាយឡើងលឹបដោយដៃគោលដោយសារប្រកែអីចឹងតាអាគេបបួលគ្នាយកចិត្តទុកដាក់នឹងបញ្ហាមួយអត់ទេមកដល់ល្ងើចាញ់មកអញ្ចឹងទៅអញ្ចឹងយួនវាយបែកក្បាលឥឡូវចិនវាយបែកក្បាលទៀតណានិយាយរឿងចិនហ្នឹងខ្ញុំបានឃើញឯកសារដែលជាភាសាចិនឯកសារដែលជាភាសាចិនកុកងឺហើយខ្ញុំនឹងចេះកុកងឺអត់ស្ទាត់ទេប៉ុន្តែពេលគេនិយាយខ្ញុំអាចស្ដាប់បានខ្លះខ្ញុំឃើញឯកសារជាភាពយន្តណាជាភាពយន្តដែលនិយាយភាសាកុកងឺសម្រាប់ផ្សាយឲ្យជនជាតិចិននៅប្រទេសចិនបានដឹងអឺឯកសារវីដេអូនឹងមានច្រើនខ្សែហើយឯកសារនឹងខ្ញុំស្គាល់ក្រុមហ៊ុនដែលផលិតនឹងក្រុមហ៊ុនដែលផលិតឯកសារអស់នឹងគឺជាក្រុមហ៊ុនបកកុំនីចិនតែ disguise យកឈ្មោះជាក្រុមហ៊ុនឯកជនមានទីស្នាក់ការមានទីស្នាក់ការនៅទីក្រុងហុងកុងតែជាក្រុមហ៊ុនដែលជិតស្និទ្ធជាទីបំផុត
ក្នុងអង្គភាពប្រូបាកាន់ដារបស់ CCP អង្គភាពឃោសនារបស់បកកុម្មុយនីសចិនប៉ុន្តែក្រុមហ៊ុនហ្នឹងគេចោះឈ្មោះនៅហុងកុងហើយក្រុមហ៊ុនហ្នឹងគេហៅថាChinese Consultancy Group and Networks for Business and Investment គេបានផ្សាយភាពយន្តឯកសារហ្នឹងឲ្យចិនដីគោកណានាំគ្នាមើលគេមានព័ត៌មានគេសពគ្រប់ដំណាក់ដំណងអីយ៉ាងម៉េចយ៉ាងម៉េចអ្វីដែលនៅក្នុងឯកសារហ្នឹងធ្វើឲ្យខ្ញុំភ្ញាក់ព្រឺតពីព្រោះខ្ញុំស្មានតែវិនិយោគរបស់ចិនមកកាន់ប្រទេសកម្ពុជាចាប់ផ្ដើមសកម្មភាពខ្លាំងឆ្នាំ2008-2009អញ្ចឹងនៅពេលដែលរីកធំ The expansion of Chinese investments in Cambodia I thought that it started from 2008 and 9 and became very large in 2011ការយល់ដឹងរបស់ខ្ញុំខុសនៅពេលដែលខ្ញុំស្ដាប់កូននឹងខ្ញុំមើលកូននឹងពីបីចប់ទៅខ្ញុំដឹងថាចិនបានរៀបចំកិច្ចការនៅប្រទេសកម្ពុជាណារៀបចំកិច្ចការប្រទេសកម្ពុជាតាំងពី93មកណាហើយសប្ដថ្ងៃមានបណ្ដាជនចិនដែលបានធ្វើអណ្ដោប្រវេសទៅរស់នៅក្នុងប្រទេសកម្ពុជាចាប់ពី15ឆ្នាំទៅ25ឆ្នាំហើយហើយជនជាតិចិនអស់ហ្នឹងចេះនិយាយខ្មែរយ៉ាងច្បាស់ហើយคล้ายទៅជាណា brokers คล้ายទៅជា brokers សម្រាប់ទទួលកិច្ចការរុស្ស៊ីនិងជនជាតិចិននៅស្រុកខ្មែរណាហើយភាពយន្តហ្នឹងគេបានបញ្យលអំពីការរៀបចំសហគមន៍ចិននៅប្រទេសកម្ពុជារៀបចំសហគមន៍ចិននៅតាមជនបទរៀបចំសហគមន៍ចិននៅតាមបណ្ដោយព្រំដែនហើយនឹងរៀបចំសហគមន៍ចិនតាមរបៀបគេហៅថា Chinatown Project អញ្ចឹងកម្មវិធីរបស់ចិននៅក្នុងប្រទេសកម្ពុជាមានច្រើនយ៉ាងណាមានកសិកម្មមានហេដ្ឋារចនាសម្ព័ន្ធមានបច្ចេកវិទ្យាមានសំណង់ណាមានមណ្ឌលពាណិជ្ជកម្មមណ្ឌលហិរញ្ញវត្ថុមានកំពង់ផែដឹកជញ្ជូនមានពលានយន្តហោះហើយនឹងសេវាកម្មនានាយ៉ាងច្រើនដែលប្រទេសចិនគេមានគម្រោងហើយស្រេចហើយគេគ្របគម្រោងហ្នឹងនៅក្នុង blanket មួយដែលគេហៅថាផ្លូវមួយក្បាត់មួយតាមពិតមិនមែនជាផ្លូវមួយក្បាត់មួយទេគឺជាយុទ្ធសាស្ត្រស្រួចស្រាវរបស់ចិននៅកម្ពុជាហើយគេកំពុងតែប្រាប់ជនជាតិចិនចាប់តាំងពីជនជាតិចិនដែលមាន5000ដុល្លារឡើងទៅអាចទៅរកស៊ីនៅស្រុកខ្មែរបើមានដើមទុន5000គេមានគ្នាគេសម្រាប់បបួលរកស៊ីនៅស្រុកខ្មែរតែ5000ទេណាមានន័យថាជនជាតិចិននៅក្នុងប្រទេសចិនត្រូវបានលើកទឹកចិត្តដោយបកកុម្មុយនីសចិនឲ្យធ្វើដំណើរទៅផ្សងព្រេងនៅប្រទេសកម្ពុជាប្រទេសឡាវណាឲ្យធ្វើដំណើរទៅផ្សងព្រេងនៅក្នុងដែលការផ្សងព្រេងហ្នឹងឧបត្ថម្ភដោយកម្មវិធីរបស់រដ្ឋចិនគ្រួសារចិនម្នាក់ឬចិនម្នាក់
អាចទៅធ្វើការរកស៊ីនៅប្រទេសកម្ពុជាដើមទុនឲ្យតែមាន5000គេធានាថាឲ្យចិនដែលមានដើមទុន5000ហ្នឹងណារដ្ឋចិនគេមិនធានាថារដ្ឋគេមិនប្រើពាក្យរដ្ឋទេប៉ុន្តែបកគុំនេះចិនគេប្រាប់ថាឲ្យតែមាន5000ហ្នឹងគេនឹងធ្វើឲ្យចិនហ្នឹងបង្កើតមុខរបរនៅកម្ពុជាបានដូច្នេះហើយ business brokers នៅក្នុងប្រទេសកម្ពុជាសត្វជនជាតិចិនដែលមករស់នៅកម្ពុជា5 10ទៅ20ឆ្នាំមិនមែនចិនស្រុកខ្មែរទេណាចិនពីស្រុកចិនមករស់នៅណាហើយសប្តាហ៍នេះគេកំពុងតែតាក់ទងចិននៅស្រុកខ្មែរមួយចំនួនឲ្យធ្វើសមាហរណកម្មនៅក្នុងប្លង់របស់គេហ្នឹងអញ្ចឹងចិនដីគោកណាឲ្យតែមាន5000ហើយមុខរបរគេមានរៀបស្រាច់ឲ្យធ្វើណាហើយនៅក្នុងភាពយន្តហ្នឹងក៏គេយកចិត្តទុកដាក់ក្នុងរឿងមួយដែរគេដឹងថាចិនដីគោកប្រហើននៅស្រុកខ្មែរចិនដីគោកខ្លះប្រហើនផាក់ស៊ីអាឡេឡូអីអីណាគេនិយាយដែរគេថាពួកចិនហ្នឹងគឺជាពួកចិនដែលធ្វើឲ្យខូចកិត្តិយសរបស់គេអញ្ចឹងគេមានផែនការគេមួយបន្តិចទៀតគេបង្រៀបពួកហ្នឹងដែរគេបង្រៀបមិនឲ្យពួកហ្នឹងចង្អេរចង្អាងពេកទេគេហ្នឹងមានន័យថាគេមិនបាច់ចាំរាជការខ្មែរទៅបង្រៀបពួកហ្នឹងឯងគឺគេចាញ់អង្គភាពគេទៅចាប់ពួកហ្នឹងដល់ស្រុកខ្មែរដាក់បោះយកបាញ់ចោលនៅស្រុកចិនណាដូច្នេះចិនមានផែនការធំណាធំមែនតើណាចិនមានផែនការធំណាថ្ងៃណាមួយខ្ញុំនឹងនិយាយឲ្យស្ដាប់ឲ្យបានច្រើនមែនតើពពោះខ្ញុំទទួលខ្ញុំមើលកុននឹងជាង10ខ្សែខ្ញុំពិនិត្យមើលទៅយីអស្ចារ្យមែនតើធ្វើឲ្យខ្ញុំឡើងព្រឺសម្បល់ណាធ្វើឲ្យខ្ញុំឡើងព្រឺសម្បល់ពីពួកឯកអាកុននឹងមិនមែនសម្រាប់យកមកផ្សាយឲ្យយើងស្ដាប់ទេមិនមែននៅក្នុង YouTube ទេគឺជាកុនដែលគេឲ្យចិននេះគេនឹងដឹងណាហើយគេប្រាប់របៀបណារឿងដែលគួរឲ្យភ្ញាក់ផ្អើលជាងគេគឺគេចង់ឲ្យជនជាតិចិនរបស់គេនឹងទៅរកស៊ីនៅតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមវ៉ាសាហាវមែនទេគេប្រាប់ថាឥឡូវដីខ្មែរយើងខ្ជិលមិនសូវនេះជួលដីឲ្យយួនធ្វើស្រែទៅចម្ការគេចង់ឲ្យចិននេះគេនឹងដាក់លុយ5000 5000ណាធ្វើសមាគមទៅទៅជួលយកដីដែលខ្មែរជួលឲ្យយួនហ្នឹងណាណាឲ្យជួលមកឲ្យចិនវិញដោយឲ្យតម្លៃថ្លៃឧទាហរណ៍ថាដីមហិតាខ្មែរជួលមកឆ្នាំ150ឬក៏មួយឆ្នាំ80ឬមួយឆ្នាំ200ចិនហ្នឹងគេឲ្យថ្លៃជាងដើម្បីជួលយកដីតាមព្រំដែនពីខ្មែរមកធ្វើដំណាំវិញហើយគេបង្កើតខ្សែរយៈកសិករចិននៅតាមហ្នឹងហើយកសិករចិនហ្នឹងគេដាំស្លគេហៅកម្មករកសិករខ្មែរដែលនៅហ្នឹងឲ្យទៅស៊ីឈ្នួលដាំឲ្យគេហើយគេចិញ្ចឹមបាយចិញ្ចឹមទឹកធ្វើតែឲ្យនៅតាមបណ្ដោយព្រំដែន1000ផ្លាយគីឡូហ្នឹងចិនគេរៀបអស់លីងហើយបាត់អទិសនាមនៃអ្នកឯកទេសហ្នឹងមានបរិសម្នាក់ហ្នឹងឈ្មោះគាត់វ៉ាងគាត់និយាយគាត់ថាគាត់បានមករស់នៅប្រទេសកម្ពុជាដល់វេសមកកាន់ប្រទេសកម្ពុជា20ឆ្នាំហើយឥឡូវនេះគាត់ជា consultant គាត់ទទួលខុសត្រូវទាំងអស់នៅលើ project តាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមហ្នឹងណាអ្នកណាចង់ធ្វើចំការអ្នកណាចង់ធ្វើមុខដំណាំអីអ្នកណាចង់ធ្វើអីតាំងពីកតុយនេះចុះមកដល់5ទៀងចុងក្រោយបំផុតទៅដល់កពតធ្លាយទៅដឹងគឺថាទាំងអស់ទាំងកសិកម្មទាំងអស់រហូតដល់នេសាទនៅក្នុងសមុទ្រចិនទទួលខុសត្រូវទាំងអស់
minimum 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 investment minimum business venture ឬក៏ venture in Cambodia 5000នេះឲ្យតែចិននៅដីគោកនឹងមាន5000ហើយចុះទៅដល់គេណែនាំឲ្យធ្វើហ្មងអញ្ចឹងខ្ញុំគិតថាបកកុំនេះចិនគេដាក់លុយច្រើនណាណាគេដាក់លុយច្រើនណាដាក់លុយច្រើនណាដូច្នេះបើវត្តអីពញាក្រៃឈ្នួលអីមកជួននឹងគេយកគេចាប់ដើមណាបាទមិនមែនគេចាប់ដើមទេគេចាប់ដើមហើយទៅហើយតែគេមិនទាន់រកគ្នាគេដាក់បានចង់និយាយអញ្ចឹងបាទវាជារឿងមួយដែលខ្ញុំពីដើមខ្ញុំអត់សូវជឿថាចិនហ្នឹងធំដល់ប៉ុណ្ណឹងណាខ្ញុំជឿថាចិនហ្នឹង play political and diplomacy ជាមួយរដ្ឋាភិបាលហ៊ុនសែនហ្នឹងជាទ្រង់ទ្រាយកម្ចីឯងប៉ុន្តែអត់ឯងបន្ទាប់មកទៀតគេមានផែនការគេមួយខ្ញុំមើលឃើញផែនការគេមួយគេរៀបចំគ្នាគេឲ្យទៅទិញយកផ្ទះល្វែងដែលវិនិយោគចិនកសាងនៅប្រទេសកម្ពុជាគេមានផែនការគេទៅតាមខេត្តណាគេរៀបរាប់អស់សៀមរាបដមបទាយមានជ័យណាបាត់ដបងណាពោសាត់កំពង់ឆ្នាំងកំពង់ស្ពឺសៀមរាបកំពង់ធំអីគេរៀបរាប់ទាំងអស់គ្រប់ខេត្តទាំងអស់ហើយគេប្រាប់ថាគេមានកម្មវិធីគេកម្មវិធីដែលគេសាងសង់នៅតាមខេត្តហើយគេលើកទឹកចិត្តឲ្យជនជាតិចិនគេហ្នឹងទៅទិញយកអាផ្ទះល្វែងនៅក្នុងខេត្តហ្នឹងយកដោយគេដឹងថាទីផ្សារអចលនទ្រព្យហ្នឹងវាកំពុងឡើងថ្លៃខ្មែរពេញចិត្តនឹងលក់អញ្ចឹងគេទិញយកហ្មងណាហើយគេប្រើប្រព័ន្ធកម្ចី2យ៉ាង1គឺការទិញដោយសារប្រើប្រាក់របស់ខ្លួនឯងទិញយកផ្ទះល្វែងហ្នឹងណាសំណងអស់ហ្នឹង2គឺកម្ចីពីស្រុកចិនបាញ់ចូលក្នុងសហគមន៍របស់គេហ្មងសម្រាប់ទិញម៉េចក៏គេហ៊ានទិញណាហើយបើគេទិញដល់ប៉ុណ្ណឹងតើគេចង់ធ្វើអីគឺគេចង់ transform transform the Cambodia market របស់គេហ្នឹងឲ្យ become a successful strong and effective Chinese community overseas អញ្ចឹងចិនដែលមានប្លង់ហ្នឹងខ្ញុំក៏លើកមើល it's not a Chinatown planningIt's not a Chinatown planning, but a comprehensive network of Chinese community projected to be installed in the territory of a foreign nation under support by the Chinese government and Chinese Communist Party. Imagine how much the project can do.មិនយាយអកមិនយាយល្អឯងនិយាយពីរឿងថាចិនគេរៀបយ៉ាងម៉េចដូច្នេះដីនឹងឡើងថ្លៃអត់ឈប់ទេហើយផ្ទះឡើងថ្លៃអត់ឈប់ទេបងប្អូននៅក្នុងស្រុកទិញទៅមិនខុសទេមកវល់ហ្នឹងណាទោះបីមានសម្ពាធអីក៏ដោយក៏អាដីហ្នឹងវានៅតែឡើងថ្លៃអញ្ចឹងពីព្រោះ it's a grand scale ដែលចិនទៅធ្វើ
ច្រើនណាច្រើនមែនតើច្រើនឡើងអ្នកដឹកនាំសៀមឆ្ងល់ណាណាហើយឡើងនៅកម្ពុជាគឺជា objective territory ដែលគេធ្វើហើយភាពយន្តហ្នឹងគេមិនមែនសម្រាប់យកមកផ្សាយឲ្យយើងទេគេសម្រាប់ផ្សាយឲ្យចិនហ្នឹងទៅរស់ស៊ីនៅស្រុកខ្មែរហើយខ្ញុំបានមកមើលហ្នឹងដោយសារពួកម៉ាក់ខ្ញុំតៃវ៉ាន់វារស់ស៊ីនៅស្រុកចិនណាប្រាប់ខ្ញុំថាអីណ៎ឯងដឹងទេណាជាអនបច្ច័យណា market កំពុងបើមកណាពួកចុងកូនហ្នឹងទៅណាបានទៅយកអានឹងមកឲ្យខ្ញុំមើលហើយវាហ្នឹងក៏ទៅដែរវាទៅដែរវាធ្វើជា consultant group សម្រាប់ឲ្យពួកចិនដីគោកហ្នឹងហើយខ្ញុំសួររឿង textile អីវាថា textile is another project ប៉ុន្តែ project en masse is being planned and generated and being supported by the Chinese financial network ណាគេហៅថា network of China super bank មិនធម្មតាហើយអានឹងខ្ចីលុយខ្ចីអីស្រួលជាង World Bank ឆ្ងាយណាណាអស្ចារ្យអស្ចារ្យបងប្អូនចាំថ្ងៃក្រោយខ្ញុំលើកជាអនលឿនលើមកជំរាបព្រោះពេលនេះខ្ញុំនិយាយជាសាធារណៈអញ្ចឹងវាអត់ទៀងទាត់ណាខ្ញុំនឹងលើកឲ្យច្បាស់ជូនជ្រាបហើយបងប្អូនកូនក្មួយនៅស្រុកខ្មែរមើលឃើញនឹងភ្នែកបើមើលឃើញហើយយល់ហើយអានឹងចម្រើនណាចម្រើនណាណាហើយអ្នកណាដែលរស់ស៊ីខាងខាត់ខនក៏ដឹងដែរបាទចឹងសូមអរគុណណាលោកអ្នកប្រុសស្រីខ្ញុំសូមជំរាបលាតែប៉ុណ្ណឹងណាហើយសូមឲ្យលោកអ្នកបានសុខសប្បាយនៅក្នុងទិវាថ្ងៃអង្គារថ្ងៃពុទ្ធហើយខ្ញុំបាទសូមអរគុណហើយលើខ្វះយ៉ាងណាកុំប្រកាន់ព្រោះខ្ញុំបាទជា talk show goer នៅក្នុង Facebook អញ្ចឹងវាគ្មានអីហួសពីនិយាយខុសខ្លះត្រូវខ្លះទេសូមទោសសូមអរគុណ